Hello សួស្តីអ្នកទាំងអស់គ្នាបាទយើងត្រឡប់ជួបគ្នានៅទីជាមួយនឹងរឿងពិភពធម្មពលវេទមន្តនៅភាគ262បន្តទៀតអញ្ចឹងដោយសារតែស្មើនេះរៀងជប់អត្រាបន្តិចហើយមេឃក៏ភ្លៀងណាស់ដែរបើខ្ញុំអត់ធ្វើក៏អាចជាធ្វើអត់ទាន់នៅថ្ងៃស្អែកក៏ខ្ញុំសម្រាយទាំងយប់តែម្ដងទៅបាទហើយក៏មានរំលែងរំខានតិចតួចក៏សូមអធិស្ឋានទុកជំនុនផងដែរដូច្នេះកុំឲ្យខាប់យូរជំកាន់សាច់រឿងរបស់យើងតែម្ដងរូបភាពចាប់ផ្ដើមជាមួយនឹងអាវុធទ័ពពីបារាណមួយអមជាមួយនឹងរូបអវតារជើងធំនៅលើអាកាសតែនោះគឺជានរណាទៅក៏បានបន្តនៅជាមួយដំណក់ចូលទៅក្នុងរបស់នោះកម្លាំងដូចជារន្ទះបាញ់ឡើងលើអាកាសឈ្មោះវាគេហៅថាមេកានិកមេឃាលេបមរណៈឈ្មោះដូចជារថភ្លើងអញ្ចឹងខ្ញុំសូមហៅទៅមួយម៉ាត់បានហើយបាទគឺថាមេឃាតែម្ដងមេឃាធ្លាប់និយាយថានេះគឺជាអាវុធទ័ពពីបារាណហើយវាបានងើបឡើងលេចឡើងនៅក្នុងពិភពមួយនេះអ្នកណាក៏ដោយដែលទទួលបាននៅរបស់នេះគឺវាអាចកំទេចនៅរណ្ដៅមេឃាហើយប្រើប្រាស់វាដើម្បីសម្រេចនៅផ្លូវអតិទេពបានផងដែរអធិស្ឋានបាននៅក្នុងរឿងនេះគេហៅថាអធិរាជសំដៅទៅលើអ្នកដែលអាចហ្វឹកហាត់ឈានទៅដល់អតិទេពនឹងឯងកូនចៅពួកវាក៏បានស្បត់ស្បែកត្រូវតែដណ្ដើមជោគរបស់នោះឲ្យបានដើម្បីបំបែកទៅកាន់ច្រកទ្វារអធិរាជច្រកទ្វារអធិរាជគឺច្រកទ្វារអតិទេពនឹងឯងពាក្យនឹងគឺដូចគ្នាដូច្នេះពួកគេត្រូវតែបំពេញនៅបំណងប្រាថ្នានៃបុព្វបុរសរបស់ខ្លួនវាក៏បានបញ្ចេញនៅរបស់មួយទៀតមកទៅដូចជាបន្តោងកូចដាក់ចូលទៅក្នុងឌីសមេឃានេះគឺជាព្រៃមួយកន្លែងទីនេះនឹងស្គាល់ថាវាគឺជាកន្លែងណាឧទានបើកនៅការពិភាក្សាទៅលើស៊ីហាវក្នុងពេលនោះក៏បានបញ្ចេញនៅខុនពងរបស់ខ្លួនចាប់ផ្ដើមរួមបញ្ចូលគ្នាតែមួយលេចចេញនៅត្រីបាឡែនពណ៌ខ្មៅសមួយក្បាលទៀតប្រែក្លាយទៅជាទម្រង់នៃមនុស្សមើលទៅស្រស់សង្ហាម្យ៉ាងដែរវាកំទេចនៅសន្និដ្ឋានរបស់ឧទានចោលភ្លាមវាគិតថាគ្រាន់តែជាស្នៀតកពិកប៉ុកតែប៉ុណ្ណោះមិនអាចយកឈ្នះនៅសន្និដ្ឋានបត់មេឃាអមតៈរបស់វាបានឡើយវាលើកនៅដើរប្រហារសាជាថ្មីធម្មពលដូចជាព្យុះសង្ឃរាកាប់ទៅមុខមួយឆ្វាយរាងកាយទាំងពីររបស់ស៊ីហាឆ្ពោះទៅខាងមុខកំទេចនៅសន្និដ្ឋាននៃផ្លែដើមរបស់វាចោលស៊ីហាក៏ឆ្ពោះទៅសាជាថ្មីវាបើកភ្នែកទាំងធំដោយការភ្ញាក់ផ្អើលស៊ីហាហក់ឡើងលើអាកាសមិនថែមទៀតជាងគេប្រកបដូចជាស្រោបដោយពន្លឺនៃអសរមាសជាច្រើនវាបំបែកនៅខែការពីរបស់អូធានចោលភ្លាមវាក៏ដឹងទេថាគឺជាហងតែហងក៏តបទៅវិញទៀតថាគឺយឺតពេលទៅហើយទោះបីជាដឹងថាជាយើងក៏ដោយស្ដេចមេឃា3រូបទៀតនោះក៏បញ្ញាប់ចេញទៅជួយតែជួយមិនទាន់ដាប់ដៃគឺចូលប៉ះរាងកាយវាទៅហើយបំប៉ោងអោកទៀតក្រោយខណៈពេលនោះស៊ីហាក៏បានគ្រប់គ្រងនៃព្រលឹងតែស្ថិតនៅក្នុងសមុទ្រនៃខួរក្បាលខំខៀងជាប់មួយកន្លែងស្ដេចមេឃាមកក្បាលទៀតក៏ដឹងទៀតថាព្រលឹងរបស់ស្ដេចអូធានត្រូវបានគេគ្រប់គ្រងហើយវាចាប់ផ្ដើមក្អួតឈាមកាន់តែខ្លាំងខណៈពេលនោះអូធានប្រឹងបន្តិចបញ្ចេញនៅរូបអវតារក្រោយក្នុងយ៉ាងធំបញ្ជៀននៅច្រវាក់ជាច្រើនដើម្បីចាប់ចងរាងកាយរបស់ស៊ីហាវាក៏ឲ្យឈ្មោះថាត្រង់កំហឹងមិនចេះស្លាប់វាគិតថាស៊ីហានឹងបានជាប់នៅក្នុងច្រវាក់របស់ខ្លួនស្នាមនេះដែរគឺវាបានវឹកហាត់រយៈពេលជាច្រើនឆ្នាំវាអាចកាត់ផ្ដាច់នៅព្រលឹងឯនឹងចេតនាអាក្រក់របស់ស៊ីហាថែមទៀតផងនឹងអាចកំទេចស៊ីហាទៅជាធូលីក្នុងពេលនោះហើយ3រូបទៀតនឹងក៏បានមកដល់ល្មមត្រៀមចាត់ការទៅលើហងសំណាងល្អដែលគាត់កិច្ចចេញពីច្រវាក់នោះបានដោយជោគជ័យវាភ្ញាក់ឲ្យជាខ្លាំងសឹងតែមិនជឿនឹងភ្នែកនោះទេស៊ីហាឆ្ពោះទៅខាងមុខលើកនៅកណ្ដាប់ដៃប្រើប្រាស់នៅស្និតមួយដែលគេជាដាក់ជាភាសាចិនខ្ញុំសូមអធិស្ឋានផងវាមួយទំហំទម្លុះនៅរាងកាយមិនថាព្រលឹងឬក៏ខ្លួនប្រាណផ្ទុះឲ្យលាយភ្លាមតែម្ដងបើទីនោះរងនឹងការរំជួយជាខ្លាំងឈាមស្រោចដូចជាភ្លៀងស្ដេចមេឃាដែលមានរាងដូចជារុក្ខជាតិបញ្ចេញនៅវល្លិឈើជាច្រើនគណៈពេលពីក្បាលទេដែលមានរូបរាងដូចគ្នាបេះបឺនអាចជាបងប្អូនភ្លោះវាបញ្ចេញនៅធម្មពលរួមបញ្ចូលគ្នាលេចចេញនៅសត្វពួកកំណាចមួយក្បាលប្រជាទាំងពីរដែលនៅខាងក្រោមចង់ចូលជួយស៊ីហាថាមិនបាច់នោះទេគាត់គ្រាន់តែសូមឲ្យប្រជាទាំងពីរជួយរាប់ចំនួននៃស្ដេចមេឃាដែលបានបាត់បង់ជីវិតនេះផងគណៈពេលដែលពួកវាចូលកាន់តាគៀស៊ីហាក៏បានហោះកិច្ចពីម្ខាងទៅម្ខាងចូលទៅពីខាងក្រោយចាប់កន្ទុយវាជាប់កាត់ផ្ដាច់នៅរាងកាយសម្លាប់ចោលក្នុងពេលនោះមួយរំពេញសម្រាប់នៃការជិះចាប់ដង្ហើយហាលគណៈពេលអាមកក្បាលទៀតនឹងកាន់តែមានការប៉ិតភ័យស៊ីហាចូលទៅខាងមុខលើកកណ្ដាប់ដៃវាយចេញទៅមួយទំហឹងម៉ាត់ចូលដូចជាម៉ាត់បាវសាអញ្ចឹងមួយដៃចុងក្រោយផ្ដាច់យកជីវិតវាតែម្ដងឆ្ពោះទៅរកស្ដេចមេឃាដែលនៅសេសសល់វាក៏បែកញើសបន្តិចមួយដៃចំកណ្ដាលរាងកាយខ្ទាតឡើងលើអាកាសផ្ទុះឲ្យលាយខ្លួនភ្លាមកូនចៅរបស់វាដែលនៅខាងក្រោមភ្ញាក់ឲ្យខ្លាំងមែនទែនសូម្បីតែប្រជាទាំងពីរមិននឹកស្មានថាស៊ីហាអាចសម្លាប់នៅស្ដេចមេឃាខ្លាំង5រូបក្នុងចំណោមស្ដេចមេឃាកំពូលទាំង10នាក់បានស៊ីហាប្រាប់ថារាប់ទាំងអាតោមួយក្បាលកាលពីភាគមុនហ្នឹងគឺទាំងអស់5ក្បាលហើយមេទ័ម្នាក់ហ្នឹងក៏ហៅនៅកងទ័ពដែលនៅសេសសល់របស់ខ្លួនឲ្យទៅសងសឹកឲ្យដាច់មេឃាទាំង5នាក់ដែលបានស្លាប់សូម្បីតែស្ដេចមេឃាវាយមិនឈ្នះស៊ីហាផុយចោលតម្រាំតែពួកវាគ្រាន់តែជាកងទ័ពកពិកកប៉ុកតែប៉ុណ្ណោះស៊ីហា
ហាក៏បានពួកគេនឹងត្រឡប់ទៅវិញគាត់នឹងទៅសប្បាយសម្រាប់ពួកវាលេងបន្តិចចាប់ផ្ដើមប្រើប្រាស់នៅកណ្ដាប់ដៃតែរាងកាយគឺជាផ្លែដើមសម្រាប់ពួកវាចោលអស់ក្នុងពេលនោះតែម្ដងហើយ3នាក់នេះក៏បានមកដល់នៅកន្លែងមួយពួកវាក៏បានជជែកគ្នាអំពីស្ដេចមេឃាទាំង5រូបដែលត្រូវបានគេសម្លាប់ដែលហងពេលនេះមិនទាន់បង្ហាញខ្លួននៅឡើយនោះទេហើយពួកគេមិនធ្លាប់ឃើញអ្នកដែលបានសម្លាប់នៅស្ដេចមេឃាទាំង5នោះដែរពេលហ្នឹងគឺហងបានលាក់បាំងនៅដង្ហើមរបស់គាត់ហើយនឹងរូបរាងដូច្នេះពួកវាមិនដឹងថាគាត់គឺជាហងនោះទេពួកគេសង្ស័យថាអាចជាមនុស្សមកពីដែនដីផ្សេងទៀតតែការបរាជ័យរបស់ពួកគេពេលនេះគឺអាម៉ាស់ជាងនៅឯតំបន់ក្រហមទៅទៀតយ៉ាងណាក៏ដោយពួកគេមិនអាចឲ្យសត្រូវជន់ឈ្លីមើងងាយនៅកងទ័ពរបស់ខ្លួនបានឡើយវាក៏បានទៅស្វែងរកនៅជើងខ្លាំងម្នាក់ទៀតមានរាងដូចជាក្រងឆ្អឹងអញ្ចឹងគឺវាចង់ស្នើសុំឲ្យគាត់នឹងជួយកម្ចាត់ហងឯហ្នឹងជើងខ្លាំងម្នាក់នោះចោលដើម្បីកសាងនៅឆានភាពរបស់ខ្លួនត្រឡប់មកវិញអញ្ចឹងទៅវាក៏បានតទៅវិញទៀតថាបអតរាជគឺមិនអាចឆ្លើយតបនឹងសំណើរបស់ពួកវាបាននោះទេអញ្ចឹងទៅពួកវាទាំង3នេះក៏បានសួរអំពីហឺស៊ីមីងដែលគឺជាអ្នកខ្លាំងចំណាត់ថ្នាក់លេខ1អាចចេញទៅជួយពួកគេបានដែរឬក៏អត់វាក៏តទៅវិញទៀតថាហឺស៊ីមីងពេលនេះគឺកំពុងតែបំបាយទៅកាន់កម្រិតបន្ទាប់មិនអាចឲ្យនរណាទៅរំខានបាននោះទេបើមិនឆ្នេះត្រូវតែកំតិចនឹងរាងកាយហើយនឹងពលឹងចោលពួកវាផិតភ័យខ្លាំងណាស់បញ្ញាប់លុតជង្គង់សំទប់ផងដែរវាក៏តទៅវិញទៀតថាមិនចាំបាច់បារម្ភនោះទេមិនថាខាងក្នុងឬក៏ខាងក្រៅនៃច្រកទ្វារអតរាជសុទ្ធតែស្ថិតនៅក្រោមការឃ្លាំមើលរបស់វាទាំងអស់ចឹងណាក៏ដោយវានឹងយកក្បាលម្នាក់នោះមកបូជាឲ្យវរៈបរិររបស់ខ្លួនដែលបានបាត់បង់ជីវិតវានឹងសម្លាប់មនុស្សនៅឯមេឃា9ទាំងថ្ងៃទាំងយប់ចាំមើលតើពួកវាអាចទ្រាំទ្របានយូរប៉ុណ្ណាទៀតអញ្ចឹងនៅពេលដែលកម្លាំងជំនួយនៃដែនដីរបស់ខ្លួនមកដល់មិនថាហងឬក៏ក្មេងប្រុសម្នាក់នោះនឹងត្រូវបញ្ចប់ដូចគ្នាអាប៉ែនេះមុខអត់មានសាច់មានឈាមទេមានតែក្រងឆ្អឹងសតនេះមើលមិត្តសម្លាញ់របស់ស៊ីហា2នាក់បន្ទាប់ពីឃើញទភាពនៃការសម្លាញ់នៃស្ដេចអាទិទេពទាំង5ពួកគេក៏បានទៅសោតតែអស្ចារ្យខ្លាំងណាស់ម្នាក់ទៀតក៏និយាយទៀតថាឯងមិនបាច់ឆ្ងល់នោះទេនោះគឺជាហងនឹងឯងក៏តទៅវិញទៀតថានេះមិនមែនជារឿងសំខាន់នោះទេគាត់បានហ្វឹកហាត់នៅសមត្ថភាពនៃតជាមេឃាដែលបានស្ដាប់ឮនៅពួកវានិយាយថាអ្នកហ្វឹកហាត់មកពីទឹកដីបុរាណអាកបាំងប្រហែលជាចូលទៅកាន់ច្រកទ្វារអតរាជសង្ស័យតែគឺជាមនុស្សមកពីតំបន់ហាមឃាត់នឹងឯងយើងងាកមកមើលស៊ីហាវិញបន្ទាប់ពីសម្លាប់នៅកងទ័ពអស់ជាច្រើនអ្នកគាត់ក៏បានចាក់ចេញពីតំបន់នោះហើយមាននៅស្ត្រីម្នាក់អ្នកនឹងហើយគឺជាមនុស្សមកពីតំបន់ហាមឃាត់ខ្ញុំមិនដឹងថាហេតុអីបានជានាងចេញមកជួយមនុស្សមកពីទឹកដីខាងក្រៅនោះទេស៊ីហាក៏បានធ្វើដំណើរមកកាន់ព្រៃមួយកន្លែងដូចជាដើមឈើដ៏ធំមួយដែលបានកត់ត្រានៅក្នុងផែនទីបុរាណកន្លែងនេះគេឲ្យឈ្មោះថាជួរភ្នំថ្នាំទេពមើលទៅពន្លឺទីនោះគឺក្រហមឆ្អិនឆ្អៅដូចជាលហិតស៊ីហាពិនិត្យមើលនៅផែនទីដែលគាត់ទទួលបានគាត់ថាទីនេះមិនមានមនុស្សនោះទេគាត់ក៏បានបង្ហាញអំពីរូបរាងពិតរបស់គាត់គឺជាហងតែពេលនោះក៏បានលេចចេញនៃធម្មពលមួយវិបហាគាត់ក៏បានបន្តទៅខាងមុខទៀតគាត់គិតថាការវិបហានេះមិនខ្លាំងក្លានោះទេតែអាចធ្វើគាត់នឹងភ័យញ័រខ្លួនបានម្នាក់នេះអាចជាម្ចាស់ដែនដីអ៊ីវ៉ាសិនជាភាសាអង់គ្លេសខ្មែរខ្ញុំមិនដឹងថាគេហៅថាយ៉ាងម៉េចនោះទេសូមអធិស្ឋានអត់ទៅមុខបន្តិចទៀតធម្មពលមួយចឹងខ្លាំងក៏បានបញ្ឈប់ចរណារបស់គាត់ក៏បានងើយក្បាលទៅខាងលើគាត់ក៏គិតថាចង់ចាក់ចេញពីច្រកទ្វារអតរាជអាចទៅត្រូវឆ្លងកាត់នៅតម្រងក្បួននេះជាមុនសិនក៏ប៉ុន្តែគាត់ឆ្ងល់អំពីសញ្ញាមេឃានេះតើជារបស់អ្នកណាគណៈពេលនោះដែរក៏មិនមានការរំជួយតែមានមនុស្សចេញពីច្រកទ្វារអតរាជបាទដែលយ៉ាងធំធ្លាក់ទៅលើអាកាសឆ្ពោះទៅរកស៊ីហាគាត់លើកនៅដាវខ្មៅរបស់ខ្លួនហក់ឡើងលើអាកាសគាត់មានអារម្មណ៍ថាអំប្រយុងនៃដាវនេះគឺមានសម្ពាធខ្លាំងណាស់គឺវាកាន់តែខ្លាំងទៅគាត់លើកដាវខ្មៅកាប់បែកបាត់ដៃនោះចោលភ្លាមតែម្ដងតែរាងកាយរបស់គាត់ក៏រុញខ្ទាតទៅក្រោយវិញដូចគ្នាម្នាក់ស្រីទៅដែរនោះក៏បានបង្ហាញខ្លួនតាមពិតនាងបានតាមស៊ីហាមកកាន់ជួរភ្នំថ្នាំទេពនាងចាប់អារម្មណ៍ជាមួយនឹងដាវរបស់ស៊ីហាចង់ដណ្ដើមវាចូលទៀតផងតែស៊ីហាថានាងដេកសម័យទៅនាងក៏បានបញ្ជានៅកងចាក់យ៉ាងធំមួយពីលើអាកាសស៊ីហាត្រៀមនឹងចាត់ការគណៈពេលនោះក៏វយឈើក្រហមជាច្រើនផុសចេញមកក៏បានតប៉ះគ្នាជាមួយនឹងកងចាក់ដ៏ធំមួយនោះនៅលើអាកាសនាងឃើញបែបនេះក៏គិតទីថាស៊ីហាពិតជាសំណាងដែលមាននៅដើមឈើបុរាណលហិតដែរចេញមកជួយតែមិនអីនោះទេស៊ីហាត្រូវតែឆ្លងកាត់នៅដែនតំបន់នៅទីនេះជាមុនសិនផងដែរនេះគិតថាស៊ីហាពិតជាក្លាហានស៊ីហាក៏តទៅវិញទៀតថានាងដូចជាកោតសរសើរខ្ញុំពេកហើយខ្ញុំអរគុណដែលនាងតាមការពីខ្ញុំគ្រប់ពេលជារួមគឺនាងតាមឃ្លាំមើលស៊ីហាគ្រប់ជំហានតែម្ដងមើលទៅនាងអាចជានឿយហត់ហើយអញ្ចឹងខ្ញុំចង់អរគុណនាងសូមឲ្យនាងនឹងបង្ហាញអំពីមុខមាត់ពិតបន្តិចមក
nhưng cái tàu tàu bênที่แทบเปิดชี้อันดาดกรอนบาวปิดแมนนี่เลี้ยได้บันเตงวอยเชอร์นึกจับน้ำกำลังสายจิตทำไมนี่หนึ่งเอาสีห้าวเลงจมูกนั่งวอยเชอร์นี่เอาสบายจอนี่หนึ่งตะโรมันนูดับใบมาช่วยสีห้าวมาช่วยคือเมียในท่ามาสำหรับกอดนั่งเองสีห้าวกับดังที่ท่าในดับบ้านปูนปีกรอยกอดนู่คือมันเนี่ยใส่นั่งเองสีห้าวกำปงแต่สไปโรกอมปีตีตั้งในระบอบมวยกอดกระแทกอาชีนกบายนี่ตามไปเช็ในแผนที่ได้กอดมันเป็นเน็ตเมอร์จึงกอดเตอร์สไปโรกในวัตถุตบนึกมุนเปได้กำลังมาปีดันได้กันกลางมาตอนสีห้าวกับบานทัวดำน้ำมากันพนมมวยกันเลยสีห้าวแวะนี่คือโซยคลางเมนเทนชูบแต่ระบอบจำไรนี่คือชี้สัตว์คลาเต่ามาปีปะใบสายเต่าสัตว์คลาแต่มาปีปะใบสายเต่าใส่ด้วยกระดาษจังยามบัดโยลได้สีห้าวกับบานปูนหรือกระบายดาวเชิงมวยกันเลยก็กระจับอารมณ์จมูกกันเลยนี่ชูพนมนี่คือกายจะหาวคลางเมนเทนโดยจีเกนิเยนเชิงเนื้อเปียเป็นได้คือเมียนในโรกชีตเต็มจะรู้ดาวเคยแต่มาดองเราอยากบอกใส่เดนทีนี่คือคลางเมนเทนที่อายกำตัดพนมตรำแต่มือสนิทบานการเป็นนุกกับบานเป็นเช่นในสมัยเดคลางมวยสมบูรณ์ตบะใส่กับเอาได้สีห้าวแต่มาสู้họตะกราวบันเทนพนมปีตรบานบำพลานขณะเป็นนุกก่อสมอในจำไรดัทอมมือกบาพอเชนเมาสีห้าวปัญญาบอกในคายมวยกาเปียสีห้าวกระชับดำเกิดตาวิคือชีสัตว์อวัยเตอร์นี่คือชีธรรมพลในเพลอมตะติตาไม่บานชีวิเละคลุ้นในตีเนียนเชิงมุสตูกรอยมอสีห้าวกับบานเคยในสัตว์โกมวยกบาสัญญาณในเรียงกายวิสีห้าวหาวแท้คือจีอีเซนอมตะเมียไม่เคียตามเปิดวิกรอนตาเชี่ยโกนโกโตมวยตะปนอสีห้าวกระทาวิกปงใต้ดาวมโรคลวนลูกได้เตอตัวโจกันตะกี้มีหน้าวีรถการตะลืนจึงมนกับบ้านโจลสีห้าวมวยตำเพิงดะลังพลาวบกจมวยหนึ่งพนมแต่ในกลางกลอยเฟยก้อนนั่งโรงระบบยังทงนพองได้อโกในวิจัยหอแทมที่ไอโชว์ในเลือกาวีเตรียมโจลสีห้าวสายจิตเมยสีห้าวปรับท่าจบสันเตอร์แต่วีมันคอลุเต้กับบ้านเบาตะกงบกจึงเลือนโจลสีห้าวหลังติดปีพนมมวยตัวพนมมวยนี่คือชีตัวอ้องทำไมมันเนี่ยที่มีชัวท่าชิงตาชีมาปีจินเจียงทมอชินแต่ดอกแดนได้ประเลิงจมูกนั่งประจามันเนี่ยเตียนก็มีรำแต่งานนี้เบดงบกอดโดยชี้กระดาวจึงมนมันเดินแต่หาไอ้นี่เต้ก็เลยมาการสีห้ากับปงแต่รถก็ปีอาโกจึงไรนูวิโจลมีปนัยได้นู่เลยสีห้าเป็นเจนธรรมโพลเจนปีได้บันเตวิประหาแต่มันอาจเฟื่อไว้วิบานกอดบานเติมแต่บ่าวคากาเปียตะปนอโจลกอดระบุหลังโศกลวนชิมปละเป็นเรียงกายสีห้ากับปงแต่จับเจนจึงข้างมันดังท่ากูแต่จัดการวิดาวระเบียบนาโนเต้เชื่องิบมือพนัยมาคางเทียดในจรทวีอัตรีขมาวจำอังดานุกบาลในใจตะกันมันเนี่ยใส่ดามาปีดับบอนแฮมคอนมันปีแผนการในการรุมโจลในปิภพระบอกวิจมวยหนึ่งแต่ใดแฮมคอนนี่คือจิการปฏินโปดออชาสำหรับเกนี่กับบานบางห้าอย่างปีบกหมดเปิดเนื่องก่อโยลพร้อมตามสมณะระบอกเวียงพองได้ตามปัดดับบอนแฮมคอนคือมีอาการติดจุกตรงหน้าดับใบรูเรียนไออีเซนไม่เคียในนาทีนี้คือสระสลายจิกลางนี่มีชัวท่าฟังบีโลคือเมาปีปะฟังมีในจากชอลคือปะชอลชิ้นแต่ดอแดนใดตาวเนื่องเปิดจีเป็นเจ้าจมูกหนังชอลดังห้ามในไม่ได้ในตีนี้จิกลางคือวีไอรูมเป็นโจจมูกหนังเรียงกายระบอกล้วนนี่คือจิตได้แดนเนียงปรารถนาจองบานจิกลางจึงต้องวิกบาลเป็นเช่นในพละบัญชีมวยได้หาเนียงแท้ไม่ดันไม่เคียเนียงกระตัวรามนี่คือจิตธรรมปอลอมตะเตตาเนียงเป็นเจ็ดหนึ่งกระโดนิจิกลางเป็นส้นจีเนียงโยลโปรมผู้วิมันเพลย์มันนู่นในดับบอลแฮมควอดอุเตนี่กับบานปกลในรูปเพียบมุ้ยจิกาตอบสนองฟังได้ให้กับบานจะเชนเตอร์จังเนียงโรงจำช่วยผู้เคเจเนยเอาแต่ตระกาพี่กับบานมาใบในธรรมปอลวอสไฟนี่กับบานรูเคยยังปีรูปพี่ระบบสีห้าได้เกิดทาสีห้าต้องจบในขนมอันเตะระบบปุวิหายตาคือในไอจูพนมรูกชีตเตวิกตามใบขี้คือในคางวิกับปงแต่ช่วยวิหายวิกับบานก็ให้ในคณิคที่ระบบล้วนสุดตายชีกองตัวขมาวแต่โรงจำใบสำหรับพองกองตัวระวิก็ให้เมาเหมือนกับบานโลเตไอใจถึงวิจังก็สลายแต่ปปันนี้งานนี้อัดเซอร์จีสรูประมาณในเทเรียงจิกอบันเต